កាលពីមួយថ្ងៃមុនខ្ញុំបានចេញវីដេអូមួយដែលនិយាយថាប្រើប្រាស់ប្រេងម៉ាស៊ីន Shell អត់ត្រូវការចាំបាច់ត្រូវការប្រើប្រាស់ប្រេងក្លុកលាងឬក៏ទៅធ្វើ flushing ទេហើយក៏មានបងបងមួយចំនួនណាគាត់បាន chat មក page ច្រើនមែនទែនតាក់ទងជាមួយនឹងគាត់សួរថាចុះ Shell ចាំបាច់បង្កើតប្រេង flushing មកទៅអីបើសិនជាប្រើប្រាស់ប្រេងម៉ាស៊ីន Shell ហើយអត់ត្រូវការប្រើប្រេងក្លុកលាងនោះផងហ្នឹងសំណួរល្អមែនទែនឆ្លើយតបនឹងសំណួរបងបងដែលសួរថាប្រេងក្លុកលាងរបស់ Shell ឬក៏ Shell flushing oil ហ្នឹងបង្កើតឡើងមកទៅអីបើសិនជាអត់ត្រូវប្រើផ្គួរជាមួយនឹងប្រេងម៉ាស៊ីន Shell ផងហ្នឹងជាចម្លើយប្រេងក្លុកលាងរបស់ Shell ឬក៏ Shell flushing oil ហ្នឹងគឺត្រូវប្រើប្រាស់ក្លុកលាងប្រេងម៉ាស៊ីនឬក៏កតិចកទីដែលនៅសល់នៅក្នុងឡានរបស់បងមុនពេលបងប្រើប្រាស់ប្រេងម៉ាស៊ីន Shell ជាលើកដំបូងអញ្ចឹងបន្ទាប់ពីបងបងប្រើប្រាស់ប្រេងម៉ាស៊ីន Shell ហើយបងអត់ចាំបាច់ត្រឡប់ទៅប្រើប្រាស់ប្រេងក្លុកលាងឬក៏ទៅធ្វើ flushing តទៀតទេដោយសារអីនៅក្នុងប្រេងម៉ាស៊ីន Shell មានសារធាតុសំខាន់ចំនួន2ទី1ហ្នឹងគឺ detergent។ Detergent មានសមាសភាពក្នុងការសម្អាតភាពកខ្វក់ក៏ដូចជាកំណកនៅក្នុងម៉ាស៊ីនទី2ហ្នឹងគឺ dispersion។ Dispersion មានសមត្ថភាពក្នុងការបំបែកកតិចកទីកខ្វក់តូចតូចឲ្យញែកដាច់ចេញពីគ្នាបង្ការកុំឲ្យមានកំណកនៅក្នុងម៉ាស៊ីនសម្រាប់បងបងដែលចង់សាកល្បងប្រើប្រាស់ប្រេងម៉ាស៊ីន Shell បងអាចតាក់ទងមកតាមលេខទូរស័ព្ទនេះក៏បានឬក៏អាចទៅរកបាននៅតាមបណ្ដាយានដ្ឋានជួសជុលរថយន្តទូទាំងប្រទេសអរគុណជួបគ្នានៅវីដេអូក្រោយ។